ពុំម៉ាក់នេះប្រពន្ធឯងមែន? អឺនៅឡៃប្រពន្ធគ្នាមិនឯងខានជួបយើងយូរឯងមួយនឹងលេងស្គាល់ហើយ។ មានណាឯងមានភ្លេចណាប្រពន្ធឯងឥឡូវចាំណាឯងស្មានតែម៉ែអើយឯងសរសើរសម្លាញ់ឯងហ្នឹងប្រពន្ធមកអញ្ចឹងចេះតែលេបទៅរួចខ្មៅក៏ខ្មៅស្បែកមុខក៏ឡើងគ្រើម។ ចុំរដ្ឋាតាឯងមិនលេងអត់មានប្រាប់គ្នាមុនស្រួលគ្នារៀបចំបាយទឹកទទួល។ អើយរៀបចំអីទេសម្លាញ់ធ្វើដូចឯងនេះអ្នកធំមកពីណាអញ្ចឹងធម្មតាធម្មតាទៅ។ តោះចូលអង្គុយលេងក្នុងសិនអឺហើយចាំបាច់អីសម្លាញ់សុខសប្បាយអត់ខានជួបគ្នាជិត3ឆ្នាំអីហើយមានកូនចៅនៅ? អារឿងសុកវាសុកពេកឲ្យសម្លាញ់បានប្រពន្ធក៏ស្អាតពូកែយកចិត្តរកស៊ីក៏រលូនប៉ុន្តែរឿងកូននេះប្រហែលជា2 3ឆ្នាំទៀតទៅសម្រាប់ចិត្តយកសម្លាញ់។ អឺឯងសំណាងណាស់អញ្ចឹងបានតែប្រពន្ធស្អាតការងារក៏រលូនហើយនិយាយអញ្ចឹងឯងមិនយកប្រពន្ធមកផងសុខចិត្តមកតែម្នាក់ឯងអញ្ចឹង? អឺមិនមែនឯងមិនចង់យកគាត់មកទេនៅសង្ស័យបែបនេះគាត់មិនមកទេគាត់ខ្លាចខ្មៅសាច់គាត់ហ្នឹងណា។ អូហើយអូននេះមិត្តភក្តិបងគាត់មកលេងបងឯងចាំជួយរៀបចំបាយទឹកឲ្យគាត់ផងណា។ ចាសួស្តីបង។ បាទសួស្តីពុំម៉ាក់នេះប្រពន្ធឯងមែន? អឺនៅឡៃប្រពន្ធគ្នាមិនឯងខានជួបនាងយូរឯងមួយនឹងលេងស្គាល់ហើយ។ មានណាឯងមានភ្លេចណាប្រពន្ធឯងឥឡូវចាំណាឯងស្មានតែម៉ែអើយឯងសរសើរសម្លាញ់ឯងហ្នឹងប្រពន្ធមកអញ្ចឹងចេះតែលេបទៅរួចខ្មៅក៏ខ្មៅស្បែកមុខក៏ឡើងគ្រើម។ ធ្វើឲ្យដងទឹកអីទៀតហើយ? អូនដងទឹកទៅស្រោចតកូននៅក្រោយផ្ទះហ្នឹងហ៎បងហើយអមួយថ្ងៃមុនដែលបងរដ្ឋាមកអូននៅបានតែរាក់ទាក់គាត់ណាបើបើឯងប្រាប់គាត់ថងកុំឲ្យគាត់ថាអូនរឹកអីចឹងណាបង។ មិនអីទេបងឯងមិនទៅក៏ល្អដែរកុំឲ្យបងលុកមុខ។ លក់មុខលក់មុខមិនបងអូនអត់យល់ទេនេះ។ មានមើលខ្លួនឯងអត់ខោមិនខោអាវមិនអាវហើយស្បែកមុខហើយស្បែកខ្លួនវិញណាឡើងគ្រើមឆ្ងល់ដែរឲ្យលុយទៅធ្វើខ្លួនព្រមយកទៅធ្វើខ្លួននឹងទុកធ្វើអីមើលប្រពន្ធគេសាច់ឲ្យឡើងស្មោចវាជ្រុះ។ ហើយមិនបងឯងនិយាយចឹងអូនខំទឹកដាក់រាល់ថ្ងៃដោយសារពីណាហើយពីមុនយើងរកស៊ីខាតហើយគេបើអូនមិនខំទុកដាក់មិនដោយសារមីស្បែកខ្មៅមីមុខខ្មៅហ្នឹងណាម្ល៉េះហារាល់ថ្ងៃនៅបន្ទប់ជួលហីមិនមានសល់ផ្ទះសល់ដីនៅអញ្ចឹងទេ។ ការពិតប្រពន្ធខ្ញុំនិយាយត្រូវពីមុនពួកយើងលំបាកណាស់គាត់មិនដែលរអ៊ូមិនដែលទៀមទាអ្វីពីខ្ញុំឡើយសូម្បីតែអាហារឆ្ងាញ់មួយពេលក៏ខ្ញុំមិនដែលបានជូនគាត់ទៅញ៉ាំឲ្យឆ្ងាញ់មិនដែលជូនគាត់ទៅដើរលេងឲ្យសប្បាយចិត្តមួយថ្ងៃមួយថ្ងៃនៅតែក្នុងផ្ទះសន្សំសំចៃគ្រប់យ៉ាងហឹមមិនគួរណាឡើយយើងទៅប្រើពាក្យសម្ដីឲ្យប៉ះពាល់ផ្លូវចិត្តគាត់យ៉ាងនេះសោះហើយអូននេះមិត្តភក្តិបងគាត់មកលេងបងឯងចាំជួយរៀបចំបាយទឹកឲ្យគាត់ផងណា។ ចាសួស្តីបង។ បាទសួស្តីពុំម៉ាក់នេះប្រពន្ធឯងមែន? អឺនៅឡៃប្រពន្ធគ្នាមិនឯងខានជួបនាងយូរឯងមួយនឹងលេងស្គាល់ហើយ។ មានណាឯងមានភ្លេចណាប្រពន្ធឯងឥឡូវចាំណាឯងស្មានតែម៉ែអើយឯងសរសើរសម្លាញ់ឯងហ្នឹងប្រពន្ធមកអញ្ចឹងចេះតែលេបទៅរួចខ្មៅក៏ខ្មៅស្បែកមុខក៏ឡើងគ្រើម។ ណែសម្លាញ់ឯងប្រើពាក្យនេះដូចធ្ងន់ធ្ងរពេកហីស្អាតឬមិនស្អាតក៏ជាប្រពន្ធរបស់គ្នាហើយអ្នកដែលដេកអោបនាងក៏ជាគ្នាដែរមិនមែនជាឯងនោះទេហើយសម្លាញ់អ្វីដែលសំខាន់ណាគ្នាមានបានណារាល់ថ្ងៃក៏ដោយសារតែនាងចេះទុកដាក់ដែរឯងកុំស្រឡាញ់នាងណាតែពេលនេះស្អាត ហើយនៅពេលដែលនាងបាក់បង់រូបឆោមកក៏បោះបង់នាងចោលធ្វើអញ្ចឹងមិនល្អនោះទេ ឯងនិយាយចឹងក៏ត្រូវម្យ៉ាងដែរសម្លាញ់ឲ្យគ្នាសុំទោសដែលប្រើពាក្យមិនសមរម្យជាមួយប្រពន្ធឯងមិញ អត់អីទេសម្លាញ់តែលើកក្រោយមុននឹងនិយាយអីត្រូវគិតជាមុនសិនបើនិយាយទៅប៉ះពាល់ដល់អារម្មណ៍អ្នកដទៃកុំនិយាយអីល្អជាង អើគ្នាដឹងហើយសម្លាញ់អរគុណដែលមិនប្រកាន់គ្នា